សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel ចេញឡងហើយរឿងរ៉ាវរបស់យើងថ្ងៃនេះគឺតាក់ទងទៅលើលោកពូម្នាក់ដែលគាត់គឺជាអ្នករត់កង់3នៅពេលនោះគាត់ក៏បានជួបហេតុការណ៍ដ៏រន្ធត់ជាច្រើននៅពេលដែលគាត់បានដឹកនារីម្នាក់ទៅផ្ទះរបស់នាងពេលនោះគាត់ក៏ជួបហេតុការណ៍ដ៏រន្ធត់ជាច្រើននៅពេលដែលគាត់បានដឹកនារីម្នាក់នោះទៅផ្ទះហើយហេតុការណ៍នីមួយៗហ្នឹងវាពិតជាគួរឲ្យខ្លាចនិងសាហាវខ្លាំងណាស់អញ្ចឹងចង់ដឹងថាបន្ទាប់ពីគាត់បានជួបហេតុការណ៍នោះតើគាត់ទៅជាយ៉ាងណាអញ្ចឹងកុំឲ្យខាតពេលយូរតោះយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ប៉ុន្តែអត់មានក៏សូមឲ្យបងប្អូនទាំងអស់គ្នាដែលមកស្ដាប់សាច់រឿងរបស់យើងហ្នឹងកុំភ្លេចចូលចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel អត់មានម្នាក់មួយផងដើម្បីទទួលបាននូវសាច់រឿងរបស់យើងបន្តទៀតអញ្ចឹងកុំឲ្យខាតពេលតោះយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ដែលសាច់រឿងរបស់យើងថ្ងៃហ្នឹងគឺវាបានកើតឡើងកាលពីឆ្នាំ2007ណាអញ្ចឹងរឿងហ្នឹងវាបានកើតឡើងរៀងយូរឆ្នាំដែរហើយប្រហែលជាជិត20ឆ្នាំណាពុកម៉ែបងប្អូនហើយរឿងហ្នឹងគឺវាបានកើតឡើងទៅលើលោកពូម្នាក់ដែលគាត់កាលហ្នឹងគាត់គឺជាអ្នករត់ម៉ូតូឌុបនៅឯខេត្តណាដោយគាត់ថាកាលពីគាត់រត់ម៉ូតូឌុបហ្នឹងគាត់ថាមួយថ្ងៃមួយថ្ងៃហ្នឹងគឺពួកគាត់ហ្នឹងអត់សូវដែលបានមានពេលសម្រាកច្រើននោះទេហើយការរត់ម៉ូតូឌុបរបស់ពូហ្នឹងក៏មិនសូវជាបានដឹកម៉ួយច្រើនដែរហើយលោកពូម្នាក់ហ្នឹងណាគឺគាត់មានឈ្មោះថាពូណាងគាត់បាននិយាយថាការរត់ម៉ូតូឌុបរបស់គាត់ហ្នឹងដោយសារតែពេលហ្នឹងអ្នកដែលគេចង់ជិះម៉ូតូឌុបហ្នឹងគឺគាត់ថាភាគច្រើនហ្នឹងគឺគេអត់សូវចង់ជិះណាព្រោះដោយសារតែថ្ងៃក្តៅថ្ងៃអញ្ចឹងទៅក៏គេមិនសូវជាចង់ជិះគឺភាគច្រើនហ្នឹងគឺពួកគេដែលត្រូវការរកម៉ូតូឌុបអីហ្នឹងគឺគេចង់ជិះតែកង់3ខ្មែរណាព្រោះការជំនាន់ហ្នឹងគឺអត់ទាន់មានកង់3ឥណ្ឌាដូចនៅពេលបច្ចុប្បន្នយើងនេះទេព្រោះការជំនាន់ហ្នឹងណាគឺភាគច្រើនហ្នឹងគឺមានតែកង់3ខ្មែរយើងតែប៉ុណ្ណោះហើយណាមួយទៀតហ្នឹងពេលដែលពួកគាត់ជិះកង់3ណាគឺវាបានមិនសូវជាត្រូវក្តៅឬក៏ភ្លៀងអីមកហ្នឹងក៏វាមិនសូវជាស្ទឹកខ្លួនពួកគាត់ណាអញ្ចឹងគាត់ថាពេលហ្នឹងភាគច្រើនម៉ួយដែលគេរកជិះហ្នឹងគឺនិយមតែជិះម៉ូតូកង់3ណាបន្ទាប់មកទៀតបងណាងហើយនឹងគ្រួសាររបស់គាត់ហ្នឹងពួកគាត់ក៏បានសម្រេចចិត្តថាមកទីក្រុងភ្នំពេញណាហើយពូណាគាត់ក៏បានលក់ម៉ូតូរបស់គាត់ហ្នឹងដើម្បីទិញម៉ូតូកង់3ដើម្បីរត់ឌុបម្ដងព្រោះដោយសារតែគាត់ថាកាលហ្នឹងភ្ញៀវដែលគេរកជិះភាគច្រើនហ្នឹងគឺសុទ្ធតែអ្នករកម៉ូតូកង់3ជិះណាអញ្ចឹងពេលហ្នឹងពូណាគាត់ថាពេលដែលគាត់ទើបតែទិញម៉ូតូហើយហ្នឹងណាគាត់ថាដំបូងរយៈពេលប្រហែលជា2-3ខែដំបូងហ្នឹងគាត់គឺទទួលបានភ្ញៀវដែលគាត់ដឹកហ្នឹងគឺច្រើនខ្លាំងមែនទែននិយាយទៅក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងគឺគាត់អាចរកចំណូលបានច្រើនគួរសមដែរណាព្រោះដោយសារតែពេលហ្នឹងគឺគាត់ដឹកបានច្រើនណាហើយពូណាហ្នឹងគឺគាត់អត់សូវមានពេលវេលាទំនេរអីច្រើននោះទេហើយគាត់ថាមួយថ្ងៃមួយថ្ងៃហ្នឹងគឺគាត់ដឹកបានច្រើនគឺគាត់ហ្នឹងដឹកតាំងពីព្រឹកតាំងពីម៉ោង7ណារហូតដល់ម៉ោង10យប់អីក៏មានដែរឲ្យតែមានភ្ញៀវត្រូវការជិះហ្នឹងគឺពូណាហ្នឹងតែងតែដឹកភ្ញៀវហ្នឹងទៅផ្ទះគ្រប់ពេលណាអញ្ចឹងគឺគាត់អត់ប្រកាន់ពេលវេលាមិនថាយប់មិនថាថ្ងៃទេគឺឲ្យតែមានភ្ញៀវគឺពេលហ្នឹងដឹងតែគាត់ដឹកទៅណាបន្ទាប់មកទៀតពូណាគាត់បាននិយាយថាឲ្យតែរៀងរាល់ថ្ងៃហ្នឹងចាប់ពីម៉ោង7ឬក៏ម៉ោង8ព្រឹកហ្នឹងណាពូណាគាត់តែតែដឹកភ្ញៀវហ្នឹងរហូតទៅតតែយប់ម៉ោង8ម៉ោង9ម៉ោង10ហ្នឹងទើបគាត់ត្រឡប់មកផ្ទះវិញណាអញ្ចឹងការរត់ម៉ូតូកង់3របស់ពូណាហ្នឹងគាត់ថាមួយថ្ងៃមួយថ្ងៃហ្នឹងគឺគាត់រៀងរវល់ច្រើនហើយណាមួយទៀតគាត់ថាជំនាន់ហ្នឹងណាគឺសម្បូរអ្នកជិះម៉ូតូកង់3ខ្លាំងមែនទែនបន្ទាប់មកទៀតណាមានពេលមួយហ្នឹងពូណាហ្នឹងគាត់ក៏បានទៅឈប់នៅកន្លែងបេនដែលគាត់រត់ដប់រាល់ថ្ងៃហ្នឹងពេលហ្នឹងមិត្តភ័ក្តិរបស់ពូណាហ្នឹងគាត់ក៏បាននិយាយមកកាន់ពូណាថាកុំឲ្យគាត់ហ្នឹងនៅរត់ដប់ដល់យប់ជ្រៅពេកព្រោះដោយសារតែយប់ឡើងគាត់ថាជំនាន់ហ្នឹងណាគឺវាមានសម្បូរចោលប្លន់ចោលអីហើយក៏វាមានខ្មោចលងខ្មោចអីអញ្ចឹងណាអញ្ចឹងគាត់ក៏ប្រាប់ទៅពូណាអញ្ចឹងបន្ទាប់មកពូណាគាត់ក៏បាននិយាយមកកាន់មិត្តភ័ក្តិគាត់វិញថាវាមិនអីទេព្រោះគាត់គឺពីមុនមកណាគឺគាត់ធ្លាប់រត់ម៉ូតូឌុបនៅខេត្តនៅអីគឺរត់ដល់យប់ជ្រៅអីអញ្ចឹងដែរគាត់ក៏មិនដែលខ្លាចខ្មោចខ្លាចអីឬក៏គេប្លន់អីអញ្ចឹងណានិយាយទៅគឺគាត់មិនដែលជួបរឿងអញ្ចឹងនោះទេរហូតដល់ថ្ងៃស្អែកនៅពេលដែលពូណាគាត់ទៅរត់ម៉ូតូកង់3របស់គាត់ហ្នឹងដូចសពមួយដងណាគាត់ថានៅថ្ងៃហ្នឹងគឺគាត់អត់បានដឹកភ្ញៀវច្រើននោះទេរបៀបថាគឺ ថ្ងៃហ្នឹងគឺអត់មានភ្ញៀវដឹកច្រើនណាគឺមានតែម្នាក់ពីរនាក់ហ្នឹងដែលគាត់បានដឹកអញ្ចឹងគាត់ថានៅថ្ងៃហ្នឹងគឺគាត់អង្គុយចាំម៉ួយរកដឹករកអីហ្នឹងណាប្រហែលជាម៉ោង8យប់គឺគាត់រកត្រឡប់មកផ្ទះរបស់គាត់វិញណាពេលដែលគាត់កំពុងតែជិះមកកាន់ផ្ទះរបស់គាត់គាត់ក៏បានត្រូវនារីម្នាក់ឲ្យគាត់ហ្នឹងជួយជូននារីម្នាក់ហ្នឹងទៅផ្ទះរបស់នាងណាដែលគាត់ថានារីម្នាក់ហ្នឹងគឺនិយាយទៅវាមានសភាពដូចមនុស្សម្នាស្រីអីធម្មតាណាហើយគាត់ថានារីម្នាក់ហ្នឹងពាក់ម៉ាស់ពាក់អីហើយសក់វែងពាក់អាវត្រឹមត្រូវអីធម្មតានោះទេហើយគាត់ហ្នឹងក៏បានឲ្យពូពូណាងហ្នឹងជូនគាត់ហ្នឹងទៅផ្ទះដែលផ្ទះរបស់នារីម្នាក់ហ្នឹងគឺនៅម្ដុំខាងបាយចានណាប៉ុន្តែនៅពេលដែលគាត់ឲ្យពូណាងជូនទៅហ្នឹងពេលហ្នឹងនារីម្នាក់ហ្នឹងគឺនៅម្ដុំសែនសុកអញ្ចឹងគឺគាត់ឲ្យពូណាងជូនគាត់ទៅពីម្ដុំសែនសុកហ្នឹងទៅខាងម្ដុំបាយចានណានិយាយទៅគឺវារៀងឆ្ងាយគួរសមដែរពុកម៉ែបងប្អូនជំនាន់ហ្នឹងហើយណាមួយក៏វារៀងស្ងាត់ដែរគឺវាអត់ទាន់ដូចនៅពេលបច្ចុប្បន្នយើងមានផ្ទះអ៊ូអអញ្ចឹងនោះទេអញ្ចឹងគាត់ថាសភាពពេលហ្នឹងគឺវារៀងស្ងាត់ដែរបន្ទាប់មកពូណាងគាត់ក៏បាននិយាយតម្លៃទៅចរចាអញ្ចឹងណារបៀបថាយកតម្លៃម៉ានអីម៉ានអញ្ចឹងទៅហើយនារីម្នាក់ហ្នឹងគាត់ក៏មិនបាននិយាយអីច្រើនដែរគាត់របៀបថាគាត់អូខេយល់ព្រមណាព្រោះដោយសារតែយប់ជ្រៅហើយអញ្ចឹងណាមួយគាត់ក៏ដូចថាឲ្យពូណាហ្នឹងជួយជូនគាត់ទៅផ្ទះរបស់គាត់ណាអញ្ចឹងបន្ទាប់ពីនារីម្នាក់ហ្នឹងឡើងលើម៉ូតូកង់3របស់គាត់គាត់ថានៅពេលដែលគាត់ចេញដំណើរពីខាងម្ដុំសែនសុកណាគាត់ក៏ជិះតាមផ្លូវម្ដុំផ្លូវម្ដុំគេហៅម្ដុំសាដីហុយណាពុកម៉ែបងប្អូនគាត់ថាផ្លូវហ្នឹងគឺវារៀងស្ងាត់គឺអត់សូវមានផ្ទះមានអីច្រើននោះទេអញ្ចឹងនៅពេលដែលគាត់ជិះទៅដល់កន្លែងការ៉ាសាំងមួយណាគាត់ក៏បានប្រាប់នារីម្នាក់ហ្នឹងឲ្យគាត់ចាំគាត់បន្តិចទៅគាត់របៀបថាគាត់ឈឺនោមបត់ជើងតូចណាគាត់ក៏ចូលបត់ជើងតូចហើយបន្ទាប់ពីចេញពីបត់ជើងតូចហ្នឹងគាត់ក៏ចូលចាក់សាំងនៅម្ដុំកន្លែងការ៉ាសាំងដែលនៅក្បែរហ្នឹងណាអញ្ចឹងគាត់ថាពេលដែលគាត់ចាក់សាំងហើយគឺគាត់ជិះតាមផ្លូវហ្នឹងគាត់ថាសភាពផ្លូវហ្នឹងគឺវារៀងស្ងាត់ប៉ុន្តែគឺមានម៉ូតូមានឡានជិះអីមួយអញ្ចឹងណាហើយភ្លើងតាមផ្លូវហ្នឹងគឺវាមានមួយវាអត់ដូចនៅពេលបច្ចុប្បន្ននោះទេអញ្ចឹងកំឡុងពេលដែលពូណាងកំពុងតែដឹកនារីម្នាក់ហ្នឹងណាពូណាងគាត់ក៏ឆ្លៀតសួរនិយាយលេងនិយាយអីទៅកាន់នារីម្នាក់ហ្នឹងណាគាត់ថាអូនឯងធ្វើការអីនៅម្ដុំហ្នឹងអញ្ចឹងណាបន្ទាប់មកនារីម្នាក់ហ្នឹងក៏និយាយមកកាន់ពូណាងវិញតែរបៀបថាគាត់និយាយមួយម៉ាត់ណាគឺគាត់ថាគឺគាត់ធ្វើការនៅម្ដុំសែនសុកហ្នឹងហើយពូណាងគាត់ក៏សួរទៅកាន់នារីម្នាក់ហ្នឹងទៀតដែរគាត់ថាចុះឯងធ្វើការនៅម្ដុំសែនសុកហ្នឹងហើយយប់អាត្មាហ្នឹងអីហើយណាហើយនៅចង់ទៅផ្ទះទៅអីទៀតហើយណាមួយផ្ទះក៏ឆ្ងាយផ្ទះក៏អីអញ្ចឹងណាបន្ទាប់មកនារីម្នាក់ហ្នឹងគាត់ក៏និយាយប្រាប់ពូណាងវិញថាដោយសារតែនៅផ្ទះគាត់នៅឯម្ដុំបាយចានហ្នឹងណាម្ដាយរបស់គាត់ហ្នឹងឈឺអញ្ចឹងហើយគឺគាត់ហ្នឹងចង់ទៅមើលម្ដាយរបស់គាត់ណាអញ្ចឹងក្រោយពីគាត់សួរនារីម្នាក់ហ្នឹងហើយណាគាត់ក៏មិនបានសួរនាំអីទៀតដែរគាត់ក៏បន្តដំណើរជិះតាមផ្លូវហ្នឹងរហូតតដល់ម្ដុំចោមចៅប៉ុន្តែគាត់ថាម្ដុំចោមចៅហ្នឹងណាគឺវាស្ងាត់ខ្លាំងមែនទែនគឺវាអត់សូវមានម៉ូតូឡានជិះអីហ្នឹងនោះទេបន្ទាប់ពីគាត់ធ្វើដំណើររហូតដល់ម្ដុំបាយចាននារីម្នាក់ហ្នឹងគាត់ក៏បានប្រាប់ឲ្យពូណាងហ្នឹងណាបត់ចូលទៅផ្លូវមួយដែលគាត់ថាផ្លូវដែលបត់ចូលទៅផ្ទះនារីម្នាក់ហ្នឹងគឺជាផ្លូវលំរបៀបថាជាផ្លូវដីមានកុហកមានអីអញ្ចឹងណាហើយគាត់ថាផ្លូវហ្នឹងវាមិនធំនោះទេរបៀបត្រឹមតា5 6ម៉ែត្រណាវាជាផ្លូវដីផ្លូវអីចឹងទៅហើយគាត់ថាវាមានដើមឈើដុះនៅសងខាងហ្នឹងមើលទៅរបៀបថាច្រកដែលចូលហ្នឹងណាគឺមិនមានភ្លើងមិនមានអីនោះទេរបៀបថាវាស្ងាត់វាអីអញ្ចឹងណាហើយគាត់ថាផ្លូវហ្នឹងណាគឺអត់មានផ្ទះប្រជាជននៅកន្លែងតាមផ្លូវហ្នឹងអីនោះទេរបៀបថាផ្លូវហ្នឹងដូចថាវាអត់សូវសម្បូរផ្ទះប្រជាជននៅផ្លូវហ្នឹងនិយាយទៅជិះទៅរៀងឆ្ងាយអញ្ចឹងទៅគឺមានមួយឆ្ងាយអញ្ចឹងទៅគឺវាមានមួយវាអត់សូវសម្បូរណាអញ្ចឹងនៅពេលដែលដល់ផ្លូវដែលបត់ចូលទៅដល់កន្លែងទីតាំងដែលនារីម្នាក់ហ្នឹងប្រាប់ឲ្យពូណាងបត់ចូលណាពូណាងគាត់ថាពេលដែលគាត់បត់ចូលតាមផ្លូវហ្នឹងដំបូងណាគាត់ថាផ្លូវដំបូងហ្នឹងគឺវារៀងស្រួលជិះដល់ពេលប្រហែលជាបានប្រហែលជា10នាទីផ្លូវហ្នឹងក៏ចាប់ផ្ដើមវាមានអាលាក់វាមានកុហកវាមានអីខ្លាំងអញ្ចឹងណាអញ្ចឹងការធ្វើដំណើររបស់គាត់ហ្នឹងក៏វាអត់អាចជិះបានលឿនដែររបៀបថាជិះបានល្មមណាហើយគាត់ថាពេលហ្នឹងណាគឺវាមានភ្លៀងធ្លាក់អីតិចតិចហើយណាមួយតាមផ្លូវហ្នឹងវាស្ងាត់វាអីផងអញ្ចឹងការធ្វើដំណើរហ្នឹងគឺគាត់របៀបថារៀងមានអារម្មណ៍ថារៀងខ្លាចដែរណាព្រោះធ្លាប់តាជិះនៅម្ដុំពេញអញ្ចឹងទៅពេលដែលគាត់ជិះមកឆ្ងាយហើយអត់មានផ្ទះប្រជាជនអញ្ចឹងណា គឺគាត់ចាប់ផ្ដើមមានអារម្មណ៍ថារៀងខ្លាចខ្លាចដែរណាពុកម៉ែបងប្អូនអញ្ចឹងគាត់ថាជិះបន្តដំណើរទៅមុខទៀតប្រហែលជាបាន10នាទីទៀតណាគាត់ក៏បានសួរទៅនារីម្នាក់ហ្នឹងថាក្មួយផ្ទះក្មួយឯងចិត្តដល់នៅបន្ទាប់មកនារីម្នាក់ហ្នឹងក៏បាននិយាយថានៅមុខទៀតណាប៉ុន្តែគាត់និយាយហ្នឹងគឺរបៀបនិយាយរៀងខ្សៅខ្សៅមើលទៅគួរឲ្យខ្លាចខ្លាំងមែនតើនិយាយរៀងស្រាលខ្សៅខ្សៅណាអញ្ចឹងពេលហ្នឹងពូណាងគាត់ក៏ជិះម៉ូតូទៅមុខទៀតណាព្រោះគេប្រាប់ថាផ្ទះគេនៅមុខនៅអីអញ្ចឹងក៏គាត់ជិះម៉ូតូទៅមុខទៀតទៅប៉ុន្តែការដែលជិះម៉ូតូរបស់គាត់ហ្នឹងដូចតែបាននិយាយអញ្ចឹងផ្លូវហ្នឹងវាពិបាកវាមានកុហកវាមានអីអញ្ចឹងទៅគឺគាត់ហ្នឹងជិះបានលឿនទេបន្ទាប់មកទៀតនៅពេលដែលគាត់ជិះដល់ចំណុចកន្លែងដើមឈើមួយណារបៀបថាដល់កន្លែងម្ដុំដើមឈើហ្នឹងពេលហ្នឹងពូណាងក៏គាត់មានអារម្មណ៍ថាម៉ូតូដែលគាត់ដប់ហ្នឹងគឺរៀងមានក្លិនឆ្អាបក្លិនរបៀបស្អុយស្អុយណាពុកម៉ែបងប្អូនរបៀបក្លិនយ៉ាងនោះថាក្លិនជាក្លិនមិនល្អបាត់ហើយប៉ុន្តែពូណាងក៏គាត់រៀងមានចម្លែកថាគីឡូគាត់ជិះកិនអីអញ្ចឹងណារបៀបថាវាស្អុយវាអីចឹងទៅធម្មតាការជិះម៉ូតូរបស់គាត់ហ្នឹងគឺយើងជិះទៅមុខអញ្ចឹងអាខ្យល់វាបុកមកវាមិនសូវជាមានក្លិនស្អុយទេប៉ុន្តែគាត់ថាពេលដែលគាត់ជិះដល់កន្លែងចំណុចហ្នឹងគឺរបៀបថាវាមានក្លិនស្អុយក្លិនឆ្អាបណានិយាយទៅគួរឲ្យចម្លែកខ្លាំងមែនទែនហើយពូណាងគាត់ក៏ឆ្ងល់ដែរគាត់ថាគីឡូគាត់ជិះកិនអីចឹងទៅពេលហ្នឹងពូណាងគាត់ក៏បានមើលកញ្ចក់ទៅអារបៀបថាយើងមើលទៅអ្នកដែលគេអង្គុយនៅខាងក្រោយណាពេលដែលគាត់កលេចមើលទៅកញ្ចក់ហ្នឹងគាត់ថាគឺគាត់បានឃើញនារីម្នាក់ហ្នឹងបានអង្គុយនៅខាងក្រោយមែនប៉ុន្តែគឺគាត់បាននិយាយថាគឺអត់មានក្បាលនោះទេអញ្ចឹងពូណាងរបៀបថាគាត់រៀងមានអារម្មណ៍ចម្លែកណារបៀបថាគាត់គីឡូគាត់ស្វាងភ្នែកឬក៏មើលច្រឡំមើលអីអញ្ចឹងគាត់ក៏កលេចមើលទៅខាងក្រោយនារីម្នាក់ហ្នឹងគាត់ថាពេលដែលគាត់កលេចទៅហ្នឹងគឺនារីម្នាក់ហ្នឹងអង្គុយធម្មតាមានក្បាលមានអីនោះទេរបៀបថាអត់មានអត់ឃើញក្បាលអត់ឃើញអីអញ្ចឹងណាអញ្ចឹងពេលហ្នឹងពូណាងក៏គាត់រៀងមានអារម្មណ៍ថាដូចរៀងចម្លែកចម្លែកណាអញ្ចឹងការធ្វើដំណើររបស់ពូណាហ្នឹងក៏បន្តទៅមុខទៀតគាត់ថាការធ្វើដំណើរហ្នឹងវាលាយឡំជាមួយអាក្លិនឆ្អាបដែលវាមកតាមគាត់រហូតណាគាត់ថាអាក្លិនឆ្អាបហ្នឹងគឺមកតាមគាត់រហូតហ្មងរឹតតែក្លិនខ្លាំងទៅខ្លាំងទៅណាអញ្ចឹងពូណាងគាត់ក៏ឈប់ម៉ូតូកង់3គាត់នៅកន្លែងផ្លូវហ្នឹងមកសន្ទុះគាត់ឈប់ដើម្បីមើលថាម៉ូតូរបស់គាត់ហ្នឹងគីឡូកិនអីអញ្ចឹងណាគឺវាក្លិនឆ្អាបក្លិនអីអញ្ចឹងទៅគាត់ចុះដើរមើលមកជុំកង់3គាត់ហ្នឹងគាត់ថានៅពេលដែលគាត់ដើរមកវិញឡើងលើម៉ូតូវិញណាគាត់ថាម៉ូតូកង់3របស់គាត់ហ្នឹងគឺអត់មានកិនអីនោះទេរបៀបថាធម្មតាណាពុកម៉ែបងប្អូនអញ្ចឹងពេលហ្នឹងពូណាងគាត់ក៏បានឡើងលើម៉ូតូរបស់គាត់ហ្នឹងដឹកនារីម្នាក់ហ្នឹងទៅទៀតអញ្ចឹងទៅពូណាងគាត់ក៏បានសួរនារីម្នាក់ហ្នឹងទៀតណាគាត់ថាមីអូនផ្ទះមីអូនអញណាជិះរៀងយូរដែរហ្នឹងហើយអត់មានឃើញផ្ទះអីអញ្ចឹងអញ្ចឹងនៅពេលដែលគាត់សួរអញ្ចឹងណាគាត់ក៏អត់មានចម្លើយឬក៏និយាយអីពីនារីម្នាក់ហ្នឹងពេលហ្នឹងពូណាងគាត់ក៏កលេចទៅខាងក្រោយដែលនារីម្នាក់ហ្នឹងអង្គុយណាគាត់ថានៅពេលដែលគាត់កលេចទៅហ្នឹងគឺបាត់នារីម្នាក់ហ្នឹងឆឹងហ្មងពុកម៉ែបងប្អូនអញ្ចឹងពេលហ្នឹងគ្រាន់តែពូណាងគាត់ឃើញនារីម្នាក់ហ្នឹងអត់នៅលើអង្គុយកង់3របស់គាត់ពូណាងគិតថាគាត់ជាខ្មោចលងគាត់ហើយពេលហ្នឹងពូណាងគាត់ភ័យខ្លាំងមែនទែនគាត់ថាឡើងភ័យឡើងញ័រឡើងរបៀបថាគាត់ឡើងបែកញើសឡើងជោគខ្លួនហ្មងណាពុកម៉ែបងប្អូនព្រោះដោយសារតែគាត់ដឹកនារីម្នាក់ហ្នឹងគឺជាខ្មោចណាអញ្ចឹងគ្រាន់តែគាត់ដឹកអញ្ចឹងហើយគឺគាត់បកអាលម៉កម៉ូតូកង់3របស់គាត់ហ្នឹងត្រឡប់ក្បាលមកក្រោយវិញណាពេលដែលគាត់ត្រឡប់អាលម៉កម៉ូតូកង់3ហ្នឹងមកបកក្បាលមកវិញពុកម៉ែបងប្អូនគាត់ថាអាគៀនផ្លូវដែលភ្លើងម៉ូតូដែលគាត់ភ្លឺហ្នឹងណាគឺគាត់បានឃើញភ្នោមួយណាពុកម៉ែបងប្អូនវាថាជាភ្នោមួយតែគាត់មិនដឹងថាវាជាភ្នោអីទេប៉ុន្តែគ្រាន់គាត់ឃើញភ្នោហ្នឹងណាគឺគាត់របៀបថាម៉ូតូគាត់បកក្បាលជិះត្រឡប់ថយក្រោយវិញឡើងលឿនហ្មងណាពុកម៉ែបងប្អូននិយាយទៅគឺគួរឲ្យខ្លាចខ្លាំងមែនទែនគាត់ថាម៉ូតូដែលគាត់ជិះហ្នឹងគឺអត់ដឹងថាលឿនឬក៏យឺតនោះទេគឺគាត់របៀបថាគាត់មួហ្គេមមកអស់ដែរគាត់ថាពេលហ្នឹងទោះជាផ្លូវហ្នឹងវាពិបាកអីក៏ដោយគឺគាត់របៀបថាភ័យផងខ្លាចផងណាអញ្ចឹងគឺគាត់មួលឯងប៉ុន្តែកំឡុងពេលដែលគាត់ជិះត្រឡប់ថយក្រោយហ្នឹងវិញណាគាត់ក៏បានក្លែកមើលទៅខាងក្រោយគឺគាត់បានឃើញនារីម្នាក់ដែលបានឈរនៅកន្លែងភ្នោហ្នឹងណាពុកម៉ែបងប្អូនហើយនារីម្នាក់ហ្នឹងគឺជានារីដែលគាត់បានដឹកហ្នឹងគឺនិយាយទៅគឺឈរនៅក្បែរអាភ្នោដែលគាត់បានឃើញហ្នឹងណាពុកម៉ែបងប្អូនហើយគាត់ថានារីម្នាក់ហ្នឹងមុខប្រឡាក់សុទ្ធតែឈាមនិយាយទៅគួរឲ្យខ្លាចខ្លាំងមែនទែនហើយភ្នែកវិញនិយាយទៅសម្លឹងមើលមកគាត់ហ្នឹងរបៀបថាគួរឲ្យខ្លាចណាអញ្ចឹងគ្រាន់តែគាត់ឃើញតាមកញ្ចក់អញ្ចឹងណាគូគាត់និយាយទៅគាត់ថាមួម៉ូតូមួយកមួយកណាតែម៉ូតូជិះអត់សូវបានលឿនទេព្រោះផ្លូវវាកុហកវាមានអាលាក់វាមានអីអញ្ចឹងណាបន្ទាប់មកទៀត ស្រាប់តែគាត់កំពុងជិះជិះម៉ូតូកង់3គាត់ហ្នឹងម៉ូតូរបស់គាត់ហ្នឹងរបៀបថាអត់លត់ហ្មងពុកម៉ែបងប្អូនអត់លត់ឈឹបអញ្ចឹងពេលហ្នឹងមានណាពូណាងគាត់ក៏ចុះពីលើម៉ូតូរត់ទៅហ្មងពុកម៉ែបងប្អូនគឺគាត់ទុកម៉ូតូកង់3របស់គាត់ហ្នឹងចោលហ្នឹងទៅឲ្យគាត់រត់សម្ដៅទៅលើផ្លូវធំវិញណាចុះគាត់ថានៅពេលដែលគាត់រត់តាមផ្លូវហ្នឹងគាត់រត់ផងភ័យផងយំផងស្រែកផងនិយាយទៅគាត់ថាខ្លាចមែនតើហ្មងណារហូតដល់គាត់រត់ដល់កន្លែងផ្លូវធំហ្នឹងគាត់ក៏បានដើរទៅមុខបន្តិចទៀតទៅក៏រកម៉ូតូឌុបជិះដើម្បីត្រឡប់ទៅផ្ទះរបស់គាត់វិញណានៅពេលដែលគាត់ជិះទៅដល់ផ្ទះរបស់គាត់វិញប្រពន្ធរបស់គាត់ក៏បានសួរគាត់ថាមិនបានគាត់នឹងជិះម៉ូតូឌុបមកវិញអញ្ចឹងហើយម៉ូតូកង់3ហ្នឹងនៅណានៅណីអញ្ចឹងណាអញ្ចឹងពូណាងគាត់ក៏អត់ទាន់និយាយប្រាប់ប្រពន្ធរបស់គាត់ដែរគាត់ថាគាត់ថាគាត់ទុកម៉ូតូនៅនោះនៅនេះអញ្ចឹងណាគាត់អត់ទាន់និយាយប្រាប់គាត់ប្រពន្ធរបស់គាត់ទេប៉ុន្តែសភាពដែលប្រពន្ធរបស់គាត់ឃើញពូណាហ្នឹងគាត់ថាមិនបានមើលមុខទៅរៀងភ័យភ័យរៀងខ្លាចខ្លាចអញ្ចឹងណាបន្ទាប់មកបានពូណាងសម្រេចចិត្តថាប្រាប់ប្រពន្ធរបស់គាត់ណាគាត់ថាពេលដែលគាត់បានរត់ម៉ូតូហ្នឹងពេលដែលគាត់ត្រឡប់មកផ្ទះវិញណាគឺគាត់បានដឹកនារីម្នាក់ទៅផ្ទះរបស់គេបន្ទាប់មកគាត់ដឹងថានារីម្នាក់ហ្នឹងគឺជាខ្មោចនោះទេពេលដែលដឹកទៅដល់កន្លែងទីតាំងដែលគាត់ត្រូវជូនទៅហ្នឹងស្រាប់តែបាត់នារីម្នាក់ហ្នឹងណាពេលហ្នឹងពូណាងគាត់តត្រឡប់ម៉ូតូកង់3របស់គាត់ហ្នឹងមកផ្ទះវិញពេលហ្នឹងក៏គាត់បានឃើញខ្មោចនារីម្នាក់ដែលឈរនៅកន្លែងក្បែរភ្នោផ្លូវហ្នឹងគាត់ប្រាប់សាច់រឿងប្រាប់ប្រពន្ធគាត់អីចឹងទៅប្រពន្ធរបស់គាត់ហ្នឹងក៏បានឲ្យគាត់ហ្នឹងចូលទៅដេកចូលអីចឹងណាប៉ុន្តែនៅពេលដែលគាត់ចូលទៅដេកហ្នឹងគាត់ថាយប់ហ្នឹងគឺពូណាងដេកលូតនោះទេរបៀបថាគឺគាត់បានជួបហេតុការណ៍ហ្នឹងណាគឺជាហេតុការណ៍ទី1ហើយតាំងពីគាត់រត់ម៉ូតូឌុបរហូតដល់រត់ម៉ូតូកង់3ហ្នឹងគឺគាត់មិនដែលបានជួបហេតុការណ៍ត្រូវខ្មោចលងខ្មោចអីអញ្ចឹងណាចឹងគាត់ថានៅពេលយប់ហ្នឹងគឺគាត់ដេកលក់ទេគឺគាត់ដេកភ័យដេកញាក់ដេកញ័រដេកលក់រហូតណាអញ្ចឹងនៅពេលស្អែកឡើងពូណាហ្នឹងគាត់ក៏បានថាទៅយកម៉ូតូកង់3ដែលគាត់បានទុកចោលនៅកន្លែងផ្លូវហ្នឹងណាពេលដែលគាត់ជិះទៅដល់កន្លែងហ្នឹងគាត់ក៏បានឃើញគេហ្នឹងយកម៉ូតូកង់3គាត់ហ្នឹងយកទៅឈប់នៅកន្លែងក្បែរគៀនផ្លូវមួយពេលហ្នឹងគាត់ក៏បានឃើញមានប្រជាជនគេអ្នកដែលគេរស់នៅតំបន់ហ្នឹងណាគេក៏ឆ្ងល់ថាម៉ូតូកង់3ពីណាគេយកមកចតចោលកន្លែងកដាផ្លូវកដាអីគេជិះធ្វើដំណើរអីអញ្ចឹងណាគេក៏បានរុញទៅដាក់គៀនអញ្ចឹងទៅអញ្ចឹងពូណាគាត់ក៏ទៅដល់កន្លែងម៉ូតូកង់3របស់គាត់ហ្នឹងគាត់ក៏បាននិយាយប្រាប់គេថាម៉ូតូហ្នឹងគឺជាម៉ូតូរបស់គាត់អញ្ចឹងទៅហើយអ្នកដែលគេរស់នៅហ្នឹងណាប្រជាជនហ្នឹងគឺគេបានសួរពូណាងថាមិនបានយកម៉ូតូមកចតចោលនៅកន្លែងកដាផ្លូវទៅផ្លូវគេធ្វើដំណើរអញ្ចឹងណាពូណាគាត់ក៏បាននិយាយប្រាប់សាច់រឿងទៅអ្នកដែលគេនៅហ្នឹងក៏ថាយប់មិញហ្នឹងគាត់បានជូននារីម្នាក់មកទីតាំងកន្លែងនេះដែលជាផ្ទះរបស់នាងអញ្ចឹងណាប៉ុន្តែដល់ពេលគាត់ជូនមកដល់កន្លែងផ្លូវហ្នឹងស្រាប់តែពេលដែលគាត់សួររកសួរនាងអញ្ចឹងណាស្រាប់តែបាត់នារីម្នាក់ហ្នឹងពីលើម៉ូតូកង់3របស់គាត់អញ្ចឹងគាត់ដឹងថានារីម្នាក់ហ្នឹងទៅណាទៅណីអញ្ចឹងទៅហើយគាត់ក៏ត្រឡប់ម៉ូតូគាត់មកផ្ទះវិញប៉ុន្តែពេលដែលត្រឡប់មកវិញហ្នឹងណាគឺគាត់បានឃើញភ្នោខ្មោចមួយហើយបន្ទាប់ពីមកគាត់ក៏មើលក្រោយមើលអីអញ្ចឹងណាឃើញនារីម្នាក់ដែលគាត់បានដប់ហ្នឹងកំពុងតែឈរនៅកន្លែងក្បែរភ្នោគៀនផ្លូវហ្នឹងអញ្ចឹងគាត់ឃើញភ្លាមគឺគាត់ជិះម៉ូតូរត់រហូតដល់ម៉ូតូរបស់គាត់ហ្នឹងឲ្យលត់ណាតបមកអ្នកស្រុកភូមិដែលគេរស់នៅតំបន់ហ្នឹងក៏គេបាននិយាយប្រាប់សាច់រឿងទៅកាន់ពូណាងថានៅកន្លែងទីតាំងកន្លែងហ្នឹងណាដែលកាលពីមុនហ្នឹងគឺធ្លាប់មានករណីឃាតកម្មដែលគេហ្នឹងបានយកនារីម្នាក់ហ្នឹងដែលគេថាសម្លាប់ណាយកមកបោះចោលនៅម្ដុំកន្លែងផ្លូវហ្នឹងណាអញ្ចឹងនៅពេលហ្នឹងអ្នកភូមិដែលគេនៅម្ដុំហ្នឹងគេជិះកាត់តាមផ្លូវហ្នឹងគេអត់ដឹងថាសាច់ញាតិពីណាពីណីអញ្ចឹងទៅគេក៏បានន័យថារៀបចំជាភ្នោជាអីនៅកន្លែងក្បែរផ្លូវហ្នឹងណាប៉ុន្តែអ្នកភូមិដែលគេរស់នៅតំបន់ហ្នឹងគឺគេដឹងថាកន្លែងហ្នឹងគឺធ្លាប់មានករណីឃាតកម្មស្លាប់អញ្ចឹងទៅឲ្យតែពេលយប់ឡើងអីហ្នឹងគឺគេអត់ដែរជិះនោះទេព្រោះគេដឹងថាកន្លែងហ្នឹងគឺធ្លាប់មានខ្មោចលងខ្មោចអីអញ្ចឹងណាហើយណាមួយទៀតខ្មោចនារីម្នាក់ហ្នឹងរបៀបថាស្លាប់ដែលគួរអាណាចធំរបៀបថាជាខ្មោចតៃហោងណាពុកម៉ែបងប្អូនអញ្ចឹងនៅពេលយប់នៅអីហ្នឹងអ្នកស្រុកអ្នកភូមិគេហ្នឹងគឺគេជិះកាត់តាមផ្លូវហ្នឹងរបៀបថាគេអត់ដែរជិះកាត់ទេយប់ឡើងអញ្ចឹងបន្ទាប់ពីពូណាងគាត់ដឹងសាច់រឿងដែលថានារីម្នាក់ហ្នឹងគឺជាខ្មោចជាអីអញ្ចឹងណាពូណាងពេលហ្នឹងគាត់រត់តែភ័យទៀតណារបៀបថាគាត់ដឹកនារីម្នាក់ហ្នឹងតាំងពីម្ដុំសែនសុករហូតមកដល់កន្លែងហ្នឹងណាអញ្ចឹងតាមពិតទៅនារីម្នាក់ហ្នឹងគឺជាខ្មោចជាអីអញ្ចឹងណាបន្ទាប់មកពូណាងគាត់ក៏ទៅផ្ទះរបស់គាត់វិញហើយគាត់ក៏បានឲ្យប្រពន្ធរបស់គាត់ឲ្យហ្នឹងជួយជូនគាត់ទៅវត្តទៅអីហ្នឹងដើម្បីឲ្យលោកហ្នឹងស្រោចទឹកឲ្យគាត់ណាហើយគាត់ក៏បានធ្វើចង្ហាន់ដើម្បី យកចង្ហាន់ហ្នឹងទៅបាំងស្គលជូននារីម្នាក់ហ្នឹងដែលរបៀបថាជាខ្មោចតៃហោណាហើយណាមួយទៀតគាត់ក៏ចង់ឲ្យនារីម្នាក់ហ្នឹងថ្ងៃក្រោយដូចថាជូនកុសលផលបុណ្យហ្នឹងឲ្យនារីម្នាក់ហ្នឹងឆាប់បានទៅចាប់ជាតិចាប់អីអញ្ចឹងទៅកុំឲ្យដើរលងគេលងឯងទៀតអញ្ចឹងណាបន្ទាប់មកទៀតពូណាងគាត់បាននិយាយថាចាប់ពីថ្ងៃដែលគាត់បានជួបហេតុការណ៍ហ្នឹងមកណាគាត់ថាពេលដែលគាត់រត់ម៉ូតូគាត់កង់3ហ្នឹងណាគឺគាត់លែងរត់នៅពេលយប់ទៀតហើយរបៀបថាគាត់រត់ត្រឹមតែម៉ោង6ម៉ោង7ហ្នឹងគឺគាត់ត្រឡប់ចូលផ្ទះរបស់គាត់វិញហើយគឺគាត់លែងរត់ដល់យប់យប់ទៀតហើយព្រោះតែខ្លាចថាយប់ឡើងឲ្យពេលដឹកពេលអីអញ្ចឹងទៀតណាគឺជួបហេតុការណ៍អញ្ចឹងចឹងទៀតណាអញ្ចឹងសាច់រឿងរបស់ពូណាហ្នឹងគឺមានតែប៉ុណ្្នឹងនោះទេតើប្រិយមិត្តទាំងអស់គ្នាហ្នឹងយល់យ៉ាងណាដែរចំពោះសាច់រឿងរបស់ពូណាងណាបាទសម្រាប់ admin វិញ admin គិតថាសាច់រឿងរបស់គាត់ហ្នឹងវាគឺជារឿងមួយដែលគួរឲ្យខ្លាចខ្លាំងមែនទែនហើយវាក៏ជារឿងមួយដែលគួរឲ្យអាណិតនារីម្នាក់ដែលគេយកមកសម្លាប់នៅកន្លែងទីតាំងម្ដុំហ្នឹងណាហើយ admin ក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាណាដែលខំចំណាយពេលស្ដាប់សាច់រឿងរបស់យើងហ្នឹងតាំងពីដើមរហូតមកដល់ទីបញ្ចប់ណាហើយប៉ះសិនបើមានកំហុសខុសឆ្គងឬក៏និយាយប្រើពាក្យពេចន៍មិនសមរម្យហ្នឹងសូមបងប្អូនទាំងអស់គ្នាហ្នឹងខន្តីអភ័យទោសមកដល់ admin ផងណាហើយប៉ះសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តในការនិយាយរឿងរបស់ admin ហ្នឹងកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel admin ម្នាក់មួយផងហើយជាចុងក្រោយមានតែពាក្យថាអរគុណដល់បងប្អូនទាំងអស់គ្នាណាជូនពរបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អណាអញ្ចឹងសាច់រឿងរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូបន្ត bye bye.